ចង់មើលណាស់ឯងជាពួក បាទ បោកប្រាស់ដា បងប្អូន ដាសុ ស្ដាប់ទៅបាទ នទៀនអាចធ្វើល្បិចស្អី សួស្តីគ្នាយើងទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងចាត់រំលែកអំពីរបៀបសម្រាយរឿងចិនបាទមកជាភាសាខ្មែរណាតើយើងធ្វើម៉េចបាទអញ្ចឹងបងប្អូនភាគច្រើនគឺឃើញគេគេធ្វើរឿងចិនហើយគេធ្វើតាមរបៀបណាហើយម៉េចបកប្រែទៅជាខ្មែរកើតតើអញ្ចឹងយើងកុំឲ្យខាតពេលវេលាយូរយើងមកតាមដានសកម្មភាពក៏ដូចជាការធ្វើវាទាំងអស់គ្នាបាទបាទអញ្ចឹងជាដំបូងឡើយបងប្អូនទាំងអស់គ្នាត្រូវមាននេះ app នេះ Kaizu នេះបាទអញ្ចឹង Kaizu នេះយើងត្រូវ down វានៅក្នុងPlay Store iPhone គឺ down នៅក្នុងនេះនេះបាទ App Store បាទអញ្ចឹងយើងត្រូវ down វាបាទអញ្ចឹងយើង down វាហើយគឺវា sign in អីហើយយើងចូលមកមើលបែបនេះសិនមក 倒是要看看你个讨饭吃的江 ឥ 湖 骗 ឡូវខ្ញុំយ 子， ករឿងនេះយកមកនេះគឺរូបភាពរបស់ខ្ញុំបាទអញ្ចឹង 我师 ដើម្បី 傅可是传说中的修行者 ដើម្បី，download វាយើង 传承给我的不只有 កន្លែង 医术。 share នេះបាទចុចកន្លែង share នេះមកបាទនេះបងប្អូននេះកន្លែងកន្លែងនេះកន្លែងនេះបាទកន្លែងនេះយើងចុចលើវាមកតោះមកយើង copy link បងប្អូនយើង copy link យើងយើងឃើញពាក្យ copy link ហ្នឹងបាទអញ្ចឹងយើង copy 我们穿的一身黑 ប៉ុណ្ណឹងតោះមកយើងថយមកវិញបងប្អូនអញ្ចឹងយើងមកកន្លែង Chrome បងប្អូននេះកន្លែង Chrome នេះ Chrome ណាបាទអញ្ចឹងយើងចុចលើ Chrome មក OK តោះមកយើង search ពាក្យថា any downloader បាទនេះខាងលើបងប្អូននេះនេះ any downloader អញ្ចឹងយើងចុចលើវាមកបាទបាទអញ្ចឹងនៅពេលដែលចេញបែបនេះហើយយើងចុចកន្លែង free online video downloader តោះមកយើងចុចលើវាមក OK បាទតោះមកបងប្អូនឃើញកន្លែងនេះកន្លែង paste the link here អញ្ចឹងយើងចុចលើ paste the link here នេះមកបាទបាទយើងចុចមកតោះមកយើងឃើញពាក្យ paste យើងចុចលើវាទៅគឺវាលោត paste ហើយនឹង auto fill អញ្ចឹងយើងយក paste មកបាទតោះមកយើងចុចពាក្យ download យើង download រឿងចិនហ្នឹងសិនបាទដើម្បីទៅឲ្យវា generate ទៅជាខ្មែរណាបាទតើមកយើងចុចពាក្យ download នេះ OK បាទរងចាំបន្តិចបាទ5 4 3 2 1បាទអញ្ចឹងយើងមកបាទយើងឃើញនេះកន្លែង download តើមកយើងឃើញពាក្យ save បងប្អូននេះ save នៅខាងក្រោមបាទនេះ save អញ្ចឹងយើងចុចពាក្យ save បាទចុចពាក្យ save នេះមកបាទចុច save បាទអញ្ចឹងយើង save ទុកនៅក្នុង file ឬក៏ drive អាហ្នឹងសំខាន់លើបងប្អូនទេអញ្ចឹងខ្ញុំ save នៅក្នុងទុកខ្ញុំ save ទុកនៅក្នុង file បាទអញ្ចឹងខ្ញុំចុច save មកបាទបាទវាកំពុងតែដើរវាកំពុង download ទៀតបាទ OK អញ្ចឹងរងចាំបន្តិចទៅគឺវាដើរពេញហើយបាទអញ្ចឹងបន្ទាប់ពីដើរពេញហើយយើងបើកមកមើលសិនយើងបើកសិនបាទ open នេះតែឥឡូវខ្ញុំមើលនៅក្នុង file របស់ខ្ញុំបាទបាទនេះ save to file បងប្អូនឃើញពាក្យ save to file ទេបាទអញ្ចឹងយើងចុច save to file បាទអញ្ចឹងមុននឹង save យើងដាក់រឿងនេះសិនកុំឲ្យយើងច្រឡំណាឥឡូវខ្ញុំដាក់ថា new MV new MV ភាគ3អញ្ចឹងខ្ញុំដាក់03ដោយសារខ្ញុំផុសទៅបាន2ភាគ03អញ្ចឹងកន្លែងនេះយើង save ធ្វើម៉េចយើងយើងត្រូវតែចំណាំនៅរឿងរបស់យើងប្រយ័ត្នភ្លេចអញ្ចឹងណាបាទបើយើងដាក់ខ្មែរបានតែអញ្ចឹងនៅពេលដែលយើងដាក់ឈ្មោះបែបនេះហើយអក្សរបែបនេះអញ្ចឹងយើង save មកហើយយើងថយបាទយើងថយមកវិញបាទឥឡូវទៅធ្វើម៉េចទៀតតោះឥឡូវយើងត្រូវយករឿងមិញហ្នឹងប៉ុន្តែអឺបញ្ជាក់តិចខ្ញុំខ្ញុំយកអាកន្លែង file នេះមិញសិនរឿងមិញខ្ញុំ save ទុកកន្លែង photo របស់ខ្ញុំសិនបាទដោយសារតែវាអត់ចូលក្នុងអញ្ចឹងខ្ញុំ save បាននេះ new MV3 បាទនេះនេះបាទបាទ 我倒是要看看你个讨饭吃的江湖骗 ស្ដាប់ 子 ទៅគឺនៅ 能搞出 social 什么 like 花样？ save តមកនេះ save to video save video អញ្ចឹងចុច save សិនបាទបានហើយអញ្ចឹងរឿងហ្នឹងគឺវាមកកន្លែង photo នេះហើយបាទនេះបងប្អូននេះនេះបាទនេះនេះ 你个讨饭吃的江湖骗子！ បាទឥឡូវយើងត្រូវធ្វើម៉េចទៀតតើឥឡូវយើងត្រូវយករឿងមិញហ្នឹងតើឥឡូវយើងចូលមក app Gemini អញ្ចឹងបងប្អូនរបស់គ្នាបើមិនទាន់មាន app Gemini ទេបងប្អូនរបស់គ្នាត្រូវ download វាមកបាទនេះ app Gemini នេះបាទអញ្ចឹងខ្ញុំមានស្រាប់ហើយអញ្ចឹងយើងចូលមក app Gemini មក OK តមកយើងត្រូវយករឿងមកមិញមក paste នៅលើ Gemini បាទអញ្ចឹងដើម្បីយករឿងនេះហ្នឹងយើងយកមក paste វានៅក្នុង Gemini អញ្ចឹងយើងដើម្បី paste រឿងមិញយើងចុចសញ្ញាបូកនេះមកបាទចុចសញ្ញាបូកនេះមកអញ្ចឹងយើងចុចកន្លែងនេះ photo នេះអញ្ចឹងរឿងក្នុងហ្នឹងហើយបាទនេះបាទនេះគឺជារឿងមិញបាទអញ្ចឹងយើង paste វាមកបងប្អូនយើងចុចលើរឿងហ្នឹងមកបាទតមកចុចសញ្ញាគ្រីសបាទ OK បែបនេះបាទរងចាំបន្តិចគឺវាដើរពេញហើយ OK បាទឥឡូវបានប៉ុណ្ណឹងហើយធ្វើមិនទៀតតោះឥឡូវខ្ញុំមានគំរូខ្ញុំមាន form សម្រាប់វាបកទៅជាខ្មែរណាអញ្ចឹងខ្ញុំត្រូវទៅ copy form សិនបាទក្នុង Telegram របស់ខ្ញុំបាទ នេះខ្ញុំបិទលេខកូដណាបាទបាទនេះគឺជា form ដែលយើងគេថាម៉េចទី1គឺ transcript this video បកប្រែជាភាសាខ្មែរផ្ដល់ជាទម្រង់ SRT file ដូរភាសាចិនទុកភាសាខ្មែរបាទអញ្ចឹងបងប្អូនអរគ្នាអាចមើលដោយខ្លួនឯងទៅបាទអញ្ចឹងបើសិនបងប្អូនគ្នាចង់បាន form នេះខ្ញុំផ្ញើឲ្យអញ្ចឹងណាចូលពាក្យថា copy OK តោះមកយើងថយទៅវិញតោះមកយើងទៅកន្លែង Gemini យើងវិញបាទតោះមកយើង paste អា form ហ្នឹងបាទចុចលើនោះមកទៅ paste បាទប៉ុណ្ណឹងអញ្ចឹងយើងចុចសញ្ញាព្រួយនេះមកដើម្បីឲ្យវា generate ដើម្បីជាទម្រង់ SRT file តាបាទអញ្ចឹងចាំបន្តិចគឺវានឹងអឺអឺធ្វើឲ្យយើងឲ្យបាទយករងចាំបន្តិចហើយជាមួយផ្លែតទេបាទបាទនេះបាទចេញមកហើយបាទខ្លាចបងប្អូនយល់បាទនេះគឺចេញហើយបាទអញ្ចឹងខ្ញុំអត់ហ៊ានកាត់ទេព្រោះខ្លាចរៀងវល់ឲ្យធ្វើអត់បានបាទអញ្ចឹងបាទនេះនេះគឺជាទម្រង់ SRT file OK អញ្ចឹងនៅពេលដែលយើងបានហ្នឹងហើយយើងទៅធ្វើម៉េចទៀតបាទអញ្ចឹងនៅក្នុងទម្រង់នេះគឺគឺគឺវាប្រាប់យើងនេះចំណងជើងសាច់រឿងកិច្ចសន្យាអាពាហ៍ពិពាហ៍និងផ្នែកទឹករបស់កូនគ្រូពេទ្យសួរចិនគេតាឥឡូវយើងធ្វើម៉េចទៀតនៅពេលដែលយើងបានឯកសារ SRT file ហើយតាអញ្ចឹងដើម្បីបំលែងវាឲ្យទៅជា voice ទៅជាសំឡេងអញ្ចឹងយើង copy បាទអញ្ចឹង copy យើងបងប្អូននឹងចុចកន្លែងនេះមកនេះយ៉ាបាទនេះនេះកន្លែងនេះមកបាទអញ្ចឹងពាក្យចុចលើនឹងមកគឺ copy បាទនេះគឺ text copy តែឥឡូវដើម្បីបាក់ឥឡូវបានហ្នឹងហើយយើងយើងទៅធ្វើម៉េចទៀតតែឥឡូវយើងថយមកវិញយើងចូលចូលមកកន្លែង Chrome នេះម្ដងទៀតបាទយើងចុចលើពាក្យ Chrome នេះមកបាទតោះមកយើង search ថា voice tool voice tool voice tool voice sorry នេះ voice tool voice បាទនេះគឺខាងលើបងប្អូនអរគ្នានេះ voice tool អញ្ចឹងយើងចុចលើវាមកបាទអញ្ចឹងនៅពេលដែលចេញបែបនេះហើយយើងចុចកន្លែង voice tool នេះទៀតមកបាទបាទអញ្ចឹងនៅពេលដែលចេញបែបនេះហើយយើងត្រូវមើលត្រេ3ខាងលើដើម្បីបដូរណាព្រោះកន្លែងហ្នឹងពេលយើង paste ទៅវាចេញឲ្យខ្មែរអញ្ចឹងណាអញ្ចឹងយើងចុចកន្លែងត្រេ3នេះមកបាទអញ្ចឹងយើងយកពាក្យថា STS បាទបាទបន្ទាប់មកយើងត្រូវ copy អានេះមិញណាបាទនេះនេះបាទបាទនេះតម្រងអញ្ចឹងយើង copy យកអាតម្រង SRT file ទៅ paste កន្លែង voice tool មែនតើអញ្ចឹងយើង copy មកបងប្អូនអរគ្នាបាទ copy បាទបន្ទាប់មកយើងយ៉ាភាសារបស់ free អញ្ចឹងវាពាណិជ្ជកម្មតិចអញ្ចឹងយើងចុច close មកបន្ទាប់មកយើងចុចលើកន្លែងនេះមកបាទបន្ទាប់មកយើង paste បាទអញ្ចឹងប៉ុណ្ណឹងចប់ធ្វើមកទៀតបាទអញ្ចឹងកន្លែងនេះនេះបងប្អូនអរគ្នាឃើញកន្លែង English United States ទេអញ្ចឹងកន្លែងនេះយើងត្រូវដូរដោយសារយើងត្រូវបានយើងត្រូវឲ្យវានិយាយជាភាសាខ្មែរអញ្ចឹងយើងដូរដាក់ថាចឹងយើងកន្លែងយើងចុចលើកន្លែងនេះមកតើមកយើងនេះចុចកន្លែងនេះមកតើមកយើង search ពាក្យថាខ្មែរបាទនេះបងប្អូនឃើញទេខ្មែរ Cambodia អញ្ចឹងយើងចុចលើខ្មែរ Cambodia មកពេលតមកយើងឃើញពាក្យនេះ generate speech អញ្ចឹងយើងចុច generate បាទអញ្ចឹងយើងរងចាំបន្តិចគឺវាកំពុងតែ generate ឲ្យហើយបាទអញ្ចឹងទីទៀតគឺយើងនឹងបានឮសំឡេង audio ដែលវាបកទៅជាភាសាខ្មែរណាអញ្ចឹងបងប្អូនទាំងគ្នារងចាំប្រហែលជា50វិនាទីបាទហ្នឹងហើយបងប្អូនទាំងគ្នាឥឡូវគឺវាពេញហើយបាទឥឡូវយើងមកមើលកន្លែង voice មិញបាទនេះបងប្អូននេះឃើញ voice វាមិញដែលវា generate មិញបាទនេះឥឡូវយើងស្ដាប់ទាំងអស់គ្នាមើល ខ្ញុំចង់មើលណាស់ឯងជាពួកបោកប្រាស់ដាដាសុំទានអាចធ្វើល្បិច បាទ ស្អីបាន អញ្ចឹងយើងស្ដាប់លើតើឥឡូវយើងបិទអញ្ចឹងយើង download voice នឹងសិនបាទអញ្ចឹងយើងចុចកន្លែងសញ្ញាព្រួយនេះមកបងប្អូននេះចុចពាក្យ download នេះមកបាទបាទអញ្ចឹងតមកយើងចុចពាក្យ save បាទឥឡូវយើង save ទៅក្នុង file ទៀតបាទអញ្ចឹងយើងចុច save មកបងប្អូននេះបាទតមកយើងចុច save to file បាទអញ្ចឹង voice នេះគឺយើងត្រូវដាក់ឈ្មោះដាក់អីទៅដើម្បីឲ្យច្រឡំអញ្ចឹងខ្ញុំដាក់ថាអឺ new MV 03ដូចគ្នាភាសារឿងខ្ញុំដល់វគ្គ3អញ្ចឹង3 new movie 03បាទតើមកយើងចុច save បាទតាអញ្ចឹងដើម្បីឲ្យបានរឿងនោះមិនធ្វើមិនទៀតអញ្ចឹងបងប្អូនអរគ្នាអាចយករឿងមិញ voice មិញទៅកាត់តទៅតាមកម្មវិធី VN ក៏បាន VN នេះក៏បានឬក៏កម្មវិធី CapCut ក៏បានបាទសំខាន់លើបងប្អូននេះបាទអញ្ចឹងខ្ញុំមកកាត់នៅក្នុង VN របស់ខ្ញុំណាបាទអញ្ចឹងខ្ញុំចូលក្នុង VN បាទតោះមកយើងចុចសញ្ញាបូកនេះមកបាទចុចសញ្ញាបូកនេះបាទតោះមកយើងចុចពាក្យថា new video បាទនេះចុច next នេះមកបាទអញ្ចឹងខ្ញុំយករឿងមិញបាទនេះរឿងបាទបងប្អូនឃើញរឿងហ្នឹងរឿងចិនដែលយើង down ពី app Kuaishou មកណាអញ្ចឹងយើងចុចលើយកតោះមកយើងចុចពាក្យយើងចុចសញ្ញាបូកសញ្ញាព្រួយពណ៌ខៀវនេះOK យើង 我 play 倒 មក 是要看看你个讨饭吃的 គឺ 江 ដើម្បីដាក់ជាសលេងខ្មែរអញ្ចឹងបងប្អូនអរគ្នាត្រូវបិទសលេងចិនសិនអញ្ចឹងដើម្បីបិទ វីដេអូសំឡេងចិនហ្នឹងបងប្អូនចុចលើវីដេអូហ្នឹងមកតមកនៅពេលចេញបែបនេះបងប្អូនអូសមកកន្លែងពាក្យថានេះ volume អីគេនេះបាទតមកយើងចុចលើហ្នឹងមកតមកយើងអានេះ volume 100%អញ្ចឹងយើងបិទឲ្យអស់បាទបិទទៅអស់មកតើមិនចុច tick វិញមកបាទចាក់មានលឺសំឡេងចិនទេគេតាអញ្ចឹងយើងត្រូវទៅយក voice ដែលយើង generate ជាភាសាខ្មែរមិញតើឥឡូវយើងទៅយកកន្លែងណាតើឥឡូវខ្ញុំចុចកន្លែងនេះកន្លែង music នេះបងប្អូនបាទតមកខ្ញុំចុចកន្លែងអឺខ្ញុំចុចពាក្យ music OK អញ្ចឹងខ្ញុំត្រូវ extract អា voice មិញហ្នឹងចូលនៅក្នុងនេះសិនបាទអញ្ចឹងខ្ញុំចុចកន្លែង extracted from video បាទចុចបែបនេះអញ្ចឹងខ្ញុំត្រូវ import music បាទ import music អញ្ចឹងខ្ញុំចុចពាក្យ import music តមកខ្ញុំយកពាក្យ file app បាទខ្ញុំចុចលើ file app បាទអញ្ចឹងអា voice មិញគឺវានៅក្នុងនឹងឯងអញ្ចឹងខ្ញុំទៅរក voice មិញសិន voice មិញគឺ new movie 03បាទអានេះបងប្អូននេះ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  voice វាបាទនេះនេះនេះបាទអញ្ចឹងយើងចុច tick វាមកតមកយើងចុចពាក្យ open open បាទនេះបងប្អូនអរគ្នានេះគឺជា voice វាប៉ុន្តែខ្ញុំដាក់មិញខ្ញុំដាក់តាំងមិញ new movie 03អញ្ចឹងបាទតមកយើងត្រូវចុចពាក្យ use បាទចុច use បាទតមកយើងចុចពាក្យ tick បាទអញ្ចឹងគឺនេះ voice សំឡេងដែលយើងបានមកមិញណាបាទឥឡូវយើង play សាកមើលតាជួយវានិយាយមិញ1 2 3 ខ្ញុំចង់មើលណាស់ឯងជាពួក បាទ បោកប្រាស់ដើរ បងប្អូ ដើរសុំទា នស្ដាប់ទៅបាទ នអាចធ្វើល្បិចស្អីបានទៅលោកគ្រូរបស់ខ្ញុំជាអ្នកបដិបត្តិធម៌ក្នុងរឿងព្រេងអ្វីដែលគាត់ផ្ទេរមកឲ្យខ្ញុំមិនមែនមានតែវិជ្ជាពេទ្យនោះទេភ្នែកនេះស្មន់អាគម បាទអញ្ចឹងអឺនៅពេលដែលយើងបកប្រែខ្មែរបើឲ្យបានហើយអញ្ចឹងប៉ុណ្ណេះគឺចប់ឲ្យបងប្អូនទាំងអស់គ្នាបាទហើយអឺក្នុងក្នុងក្នុងការ download បងប្អូនទាំងគ្នាចុចនេះកន្លែងសញ្ញាព្រួយនេះបាទចុច download មកបាទតើមកយើងចុចពាក្យ export មកចឹងរចាំតិចតិចគឺវាដើរពេញទៅអញ្ចឹងបងប្អូនទាំងគ្នាអាចយកវីដេអូហ្នឹងទៅផុសនៅក្នុង account TikTok របស់យើងឬក៏ Facebook យើងផ្ទាល់ខ្លួនបានហើយបាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយបើសិនមានចម្ងល់អីគឺសួរបានព្រោះខ្ញុំអត់ចិត្តកំណាញ់ចិត្តចង្រៃទេខ្មែរដូចគ្នាអត់ចេះទៅភូតកុហកអ្នកណាទេបាទហ្នឹងហើយអរគុណច្រើនបងប្អូនទាំងគ្នាជួបគ្នានៅវីដេអូក្រោយៗទៀត។